ូស្ត្រាលីសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ជាទីរាប់អានខ្ញុំបាទសុកសោតព្រមទាំងសហការីពីបន្ទប់ផ្សាយនៅទីក្រុងមែលប៊នសូមជូនកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់ Radio Australia ប្រចាំថ្ងៃប្រហោះទី19ខែធ្នូឆ្នាំ2013ដែលរួមមាននីតិព័ត៌មានប្រចាំថ្ងៃនីតិព្រឹត្តិការណ៍បច្ចុប្បន្ននិងកម្មវិធីសន្និសីទនីតិព្រឹត្តិការណ៍បច្ចុប្បន្នថ្ងៃនេះអ្នកនាងយឹមវិមលាមានអ្វីមកជម្រាបដែរបាទចាប់ពិតជាមានជម្រាបសួរប្រិមត្តចានៅក្នុងកម្មវិធីនីតិព្រឹត្តិការណ៍បច្ចុប្បន្នថ្ងៃនេះមានរបាយការណ៍ចាដូចជាខាងការបើកប្រាក់ខែតាមធនាគារនៅឆ្នាំ2014នឹងជួយឲ្យរដ្ឋកាត់ចាអាចកាត់បន្ថយថវិកាលើមន្ត្រីខ្មោចប៉ុន្តែអ្នកវិភាគថាចាស្ដាប់មើលទៅដូចជាក៏ប្លែកបន្តិចចាហើយធ្វើឲ្យប្រិមត្តជាងខាងនេះបានព្រឺខ្លួនចាបងប្អូននៅក្នុងបន្ទប់ផ្សាយចាតែសូមជម្រាបម្ដងទៀតគឺថានៅពេលដែលមានដំណឹងនឹងមកអ្នកវិភាគនឹងក៏ថាត្រូវតែធ្វើជំរឿនមន្ត្រីរាជការជាមុនសិនរួមជាមួយនឹងរបាយការណ៍មួយចំនួនទៀតចានាងខ្ញុំនឹងជម្រាបជាបន្ទាប់នៅក្នុងកម្មវិធីសន្តិនិមិត្តចាសំទោសនាទីព្រឹត្តិការណ៍បច្ចុប្បន្នបាទអរគុណច្រើនហើយជាចុងក្រោយគេគឺកម្មវិធីសន្និសីទមតិប្រចាំថ្ងៃជាមួយលោកស្រីប៊ុនលូវីសដាសូមអញ្ជើញបាទចាអរគុណលោកសោតហើយជម្រាបសួរលោកនាងកញ្ញាទាំងអស់ផងចាលឺសោតតែមន្ត្រីខ្មោចអំបានមិញនឹងខ្ញុំព្រឺខ្លួនចាលោកនាងកញ្ញានៅថ្ងៃនេះនាទីសន្តិនិមតិនិងពិភាក្សាអំពីការកែច្នៃសណ្ដែកសៀងឲ្យទៅជាប្រភេទអាហារច្រើនមុខប្រកបទៅដោយជីវជាតិបំប៉នសម្រាប់ទ្រទ្រង់សុខភាពក្រុមគ្រួសារនិងសហគមន៍ជាពិសេសនៅពេលដែលទីផ្សារជោឬជន់ទៅដោយសណ្ដែកសៀងហើយតម្លៃចុះថោកលក់មិនចេញចាតើលោកអ្នកគួរធ្វើយ៉ាងណាដើម្បីកែច្នៃធនជាតិនេះឲ្យមានប្រយោជន៍យូរអង្វែងសម្រាប់គ្រប់ផ្គងជីវភាពនិងសុខភាពក្រុមគ្រួសាររបស់លោកអ្នកដោយមិនចាំបាច់ចំណាយច្រើនហើយអាចជួយក្រុមគ្រួសារឲ្យមានសុខភាពល្អបរិបូរណ៍សម្រាប់ប្រជាកសិករដែលលក់សណ្ដែកសៀងមិនដាច់ដោយសារតែទីផ្សារចាល់ជាពិសេសនៅក្នុងអំឡុងពេលរដូវច្រូតកាត់នោះពួកលោកអាចកែច្នៃឲ្យទៅជាប្រភេទអាហារទុកបានយូរហើយរកចំណូលបានបន្ថែមទៀតផងចា៎ហើយស្ដាប់ទៅឃើញថាឆ្នេះឆ្នេះទាំងអស់គ្នាចា៎យើងខ្ញុំនឹងលាតត្រដាងនូវព័ត៌មានទាំងនេះនៅក្នុងនីតិសន្តិនិមតិក្រោយពីព្រឹត្តិការណ៍បច្ចុប្បន្នចា៎ហើយយើងមានវាគ្មិនចូលរួមផងដែរចា៎គឺលោកបានរតនៈចា៎ហើយសង្ឃឹមថាលោកនាងកញ្ញានឹងចាប់អារម្មណ៍ហើយចង់អញ្ជើញចូលរួមសូមផ្ញើសារមកលេខបូក61 427 72 72 72សូមជួយផ្ដល់ឈ្មោះនិងទីកន្លែងដែលលោកអ្នករស់នៅផងចាស់ហើយលោកសោតខ្ញុំប្រគល់មីក្រូជូនលោកវិញចាស់បាទអាខ្ញុំទទួលមីក្រូមកវិញហើយបាទជាបន្តទៅទៀតនេះសូមលោកអ្នកនាងអញ្ជើញស្ដាប់ព័ត៌មានប្រចាំថ្ងៃសូមជូនមេតិការព័ត៌មានសំខាន់សំខាន់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបំភ្លឺការចោទរបស់ខ្លួនបាតុកម្មរបស់គណៈបក្សសង្គ្រោះជាតិកន្លងមកមិនមានបាតុភិបអ្វីធំដុំទេការផលិតភាពនៅមីយ៉ាន់ម៉ាកើតមានការកើនឡើងនិងព័ត៌មានមួយចំនួនទៀតតទៅនេះលោកស្រីប៊ុនលូវីសេដានិងខ្ញុំបាទសុកសោតសូមជូនព័ត៌មានពិស្ដាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលហៅកាត់ថា CCHR បានអះអាងថាខ្លួនដឹងពីប្រវត្តិរបស់ពាក្យថាយួនហើយបន្តអះអាងថាការប្រើពាក្យនេះរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី10ធ្នូគឺមានលក្ខណៈប្រកាន់ពូជសាសន៍សូមរំលឹកថាការពីថ្ងៃទី12ធ្នូមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានចេញលិខិតចំហមួយច្បាប់ស្ដីពីការប្រើភាសាដែលមានលក្ខណៈប្រកាន់ពូជសាសន៍របស់លោកសំរៀងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិជាពិសេសការប្រើពាក្យថាយួនរបស់លោកសំរៀងស៊ីដើម្បីសម្ដៅដល់ជនអន្តោប្រវេសន៍វៀតណាមនៅកម្ពុជាដែលជាពាក្យមួយមជ្ឈមណ្ឌលសិទ្ធិមនុស្សយល់ឃើញថាមានន័យមាក់ងាយនិងបន្តបង្អាក់ក្រោយការផ្សាយលិខិតនេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានទទួលការរិះគន់យ៉ាងខ្លាំងទាំងតាមប្រព័ន្ធអ៊ីមែលនិងបណ្ដាញសង្គមដែលសុទ្ធតែបកស្រាយថាពាក្យយួនគឺគ្មានន័យមាក់ងាយនិងបន្តបង្អាក់នោះទេលិខិតប្រកាសព័ត៌មានរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចុះថ្ងៃទី18ធ្នូបញ្ជាក់ថាទោះជាយួនមានន័យមាក់ងាយឬក៏គ្មានន័យមាក់ងាយក្តីវាជាបញ្ហាបន្តបន្សំទេបញ្ហាសំខាន់គឺអ្នកដឹកនាំក្នុងឆាកនយោបាយបានធ្វើការបែងចែកប្រកាន់បកពួកនិងបានរិះគន់ជនជាតិវៀតណាមដោយផ្ទាល់និងដោយប្រយោលក្នុងលិខិតដដែលនេះ
លោកឧបរៈប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបង្ហាញនៅជំហរដដែលអត់ប្រែប្រួលឡើយតាក់ទងនឹងការរិះគន់របស់លោកចំពោះការប្រើពាក្យយួនលោកថាគ្រប់បកទាំងអស់និងអ្នកមានមុខមាត់គួរប្រើប្រាស់ភាសាដោយមានការទទួលខុសត្រូវហើយមិនត្រូវប្រើភាសាដែលញុះញង់បង្កឲ្យមានចំនួននោះទេចាសសំលួតនាងកញ្ញារងចាំស្ដាប់សេចក្តីពិស្ដារជុំវិញរឿងនេះបន្ថែមទៀតនៅក្នុងនីតិព្រឹត្តិការណ៍បច្ចុប្បន្ននៅក្រៅពីនីតិព័ត៌មានចាសបាទមន្ត្រីគណៈបកសង្គ្រោះជាតិបានឲ្យដឹងនៅថ្ងៃប្រហ័សនេះថាការដឹកនាំប្រជាពលរដ្ឋធ្វើមហាបាតកម្មអហិង្សារបស់ខ្លួនរយៈពេល5ថ្ងៃកន្លងមកគឺគិតចាប់ពីថ្ងៃទី15ខែធ្នូមកដល់ថ្ងៃទី19ខែធ្នូត្រឹមថ្ងៃត្រង់នេះមិនមានអំពើហិង្សាណាមួយកើតឡើងទេលោកអេងឆៃអៀងបេក្ខជនតំណាងរាស្ត្រនិងជាអ្នកដឹកនាំរៀបចំមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិបានឲ្យដឹងនៅព្រឹកនេះថាមហាបាតកម្មទាំងការជួបជុំគ្នានៅទីលានប្រជាធិបតេយ្យនិងការដើរហែកក្បួនជាតិតាមផ្លូវសាធារណៈចំនួន5ថ្ងៃមកនេះមានសុវត្ថិភាពនិងសន្តិសុខល្អដោយគ្មានអំពើហិង្សាណាមួយកើតឡើងទេលោកបន្តថាមហាបាតកម្មនេះមានកម្លាំងចម្រុះរបស់រដ្ឋាភិបាលមន្ត្រីកងរាជអាវុធហត្ថនិងប៉ូលីសចរាចរណ៍ជាដើមបានជួយការពារនិងជួយសម្រួលចរាចរណ៍ដោយយកចិត្តទុកដាក់បំផុតលោកបន្តថាមកដល់ត្រឹមព្រឹកនេះកម្លាំងបាតកោរបស់បកសង្គ្រោះជាតិរាប់ពាន់នាក់បានបន្តប្រមូលផ្តុំគ្នានៅទីលានប្រជាធិបតេយ្យដើម្បីទាមទារឲ្យមានការបោះឆ្នោតសភានេតកាលទី5ឡើងវិញយ៉ាងណាក៏ដោយមន្ត្រីក្រសួងមហាផ្ទៃនិងមន្ត្រីសាលារាជធានីភ្នំពេញនៅតែទទូចថាការដឹកនាំធ្វើមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិធ្វើឡើងដោយខុសច្បាប់ហើយថាថ្នាក់ដឹកនាំគណៈបកនេះត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ពេលមានបញ្ហាអ្វីមួយកើតឡើងក្នុងកិច្ចប្រជុំបូកសរុបការអនុវត្តគម្រោងជំនួយប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាហៅកាត់ថា CCCAP នាព្រឹកថ្ងៃទី19នៅទីក្រុងភ្នំពេញមានការចូលរួមពីតំណាងក្រសួងព័ត៌មានមន្ត្រីមន្ទីរព័ត៌មានខេត្តទាំង4និងស្ថាប័នដៃគូជាច្រើនទៀតលោករតនីតាប្រធានគម្រោង CCCAP បានមានប្រសាសន៍ថាកិច្ចប្រជុំនេះគឺដើម្បីឆ្លុះបញ្ចាំងពីការអនុវត្តគម្រោងនាពេលកន្លងមកនៅក្នុងឆ្នាំ2013និងកំណត់ទិសដៅបន្តអនុវត្តគម្រោងនៅឆ្នាំ2014ក៏ដូចជាបង្ហាញពីភាពជោគជ័យនៃការប្រជុំដែលត្រូវរួមគ្នារកវិធីដោះស្រាយលោករតនីតាបានបង្ហាញលទ្ធផលការងារនាឆ្នាំ2013របស់មន្ទីរព័ត៌មានខេត្តចំនួន4ដែលបានអនុវត្តគម្រោងជួយពង្រឹងអភិបាលកិច្ចមួយនេះដោយបានផលិតកម្មវិធីសន្ទនាមតិទាក់ទងអភិបាលកិច្ចចំនួន737ប្រធានបទបទយកការចំនួន90អត្ថបទការផ្សាយផ្ទាល់ខាងក្រៅចំនួន5លើកនិងផលិតកម្មវិធីសម្លេងយុវវ័យចំនួន44បន្ថែមលើនេះលទ្ធផលការងារនាឆ្នាំ2013របស់មន្ទីរព័ត៌មានខេត្តទាំង4ក៏បានរាប់បញ្ចូលទាំងការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដល់មន្ត្រីអនុវត្តគម្រោងកសាងនិងពង្រឹងទំនាក់ទំនងរវាងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានវិជ្ជាជីវៈគឺរវាងស្ថាប័ន DMC និងមន្ទីរព័ត៌មានជាដើមគម្រោង CCCAP នឹងបន្តអនុវត្តគម្រោងមួយឆ្នាំថែមទៀតនៅឆ្នាំ2014បន្ទាប់ពីអនុវត្តគម្រោងបានរយៈពេល2ឆ្នាំរួចទៅហើយខេត្តទាំង4ដែលបានអនុវត្តគម្រោងនេះនៅមន្ទីរព័ត៌មានរបស់ខ្លួនមានខេត្តបាត់ដំបងកំពង់ចាមកំពតនិងខេត្តសៀមរាបបាទអង្គការសហប្រជាជាតិនិយាយកាលពីថ្ងៃពុធម្សិលមិញនេះថាការផលិតអាភៀននៅប្រទេសមីយ៉ាន់ម៉ានៅឆ្នាំនេះគឺកើនខ្ពស់ជាងឆ្នាំណាៗទាំងអស់ក្នុងមួយទសវត្សរ៍មកនេះហើយថាកសិករដាំអាភៀនដែលក្រក្រៃកាន់តែពឹងផ្អែកខ្លាំងទៅលើដំណាំនេះដែលដាំដុះតាមតំបន់ព្រំដែនប្រកបដោយភាពអសន្តិសុខមីយ៉ាន់ម៉ាជាប្រទេសផលិតអាភៀនច្រើនជាងគេលំដាប់ថ្នាក់លេខ2បន្ទាប់ពីប្រទេសអាហ្វហ្គានីស្ថានបើតាមតួលេខប៉ាន់ស្មានរបស់ការិយាល័យអក្រិតកម្មនិងថ្នាំញៀនរបស់អង្គការសហប្រជាជាតិការផលិតអាភៀននៅមីយ៉ាន់ម៉ាឆ្នាំនេះកើនឡើង 26% ដែលស្មើនឹងចំនួនសរុប870តោនកំណើនការផលិតនេះបណ្ដាលមកពីការប្រមូលផលបានខ្ពស់ផងនិងការដាំដុះដែលច្រើនជាងមុនផងជាពិសេសនៅតាមតំបន់ខាងកើតដែលក្រខ្លាំងនិងញោមញីដោយសង្គ្រាមហើយដែលមិនទាន់បានទទួលផលប្រយោជន៍សេដ្ឋកិច្ចដោយផ្ទាល់ណាមួយពីការប្រែប្រួលនយោបាយរបស់ប្រទេសនេះនៅឡើយទេអង្គការសហប្រជាជាតិបានសម្ដែងការព្រួយបារម្ភអំពីការប្រើប្រាស់ថ្នាំញៀនប្រចាំតំបន់ដែលចេះតែកើនឡើងដែលកំណើននេះអាចជំរុញឲ្យទីផ្សារអាភៀនចេះតែមានជាបន្តទៀតចា៎ហើយនៅក្នុងវេលានេះលោកអ្នកនាងកញ្ញាទាំងអស់កំពុងតាមដានស្ដាប់នាទីព័ត៌មានរបស់ Radio Australia
ស្ត្រីចំណាស់អាយុ73ឆ្នាំម្នាក់បានស្លាប់ដោយសារមេរោគផ្ដាសាយបាក់សីប្រភេទថ្មីមួយហៅថា H10N8 នៅក្នុងក្រុងណានចាំងស្ថិតនៅប៉ៃអាគ្នេយ៍នៃប្រទេសចិនទីភ្នាក់ងារព័ត៌មានសៀងហួររបស់ចិនបានដកស្រង់សម្ដីអ្នកឯកទេសដែលមិនបញ្ចេញឈ្មោះម្នាក់ដែលនិយាយថាករណីឆ្លងជំងឺនេះគឺប្លែកហើយវីរុសថ្មីនេះមានអត្រាឆ្លងទៅមនុស្សទៀតប្រភពព័ត៌មានបន្តឲ្យដឹងទៀតថាមុនឆ្លងមេរោគផ្ដាសាយបាក់សីប្រភេទថ្មីនេះស្ត្រីចំណាស់រងគ្រោះបានទៅផ្សារបាក់សូបាក់សីដែលលក់បាក់សីមានជីវិតអង្គការសុខភាពពិភពលោកដែលមានទីស្នាក់ការនៅទីក្រុងសឺណែវនិយាយថាខ្លួននឹងចេញសេចក្តីថ្លែងការណ៍មួយនាពេលបន្តិចទៀតក្នុងថ្ងៃនេះប្រទេសចិនគឺជាប្រភពដើមរបស់វីរុសផ្ដាសាយបាក់សីប្រភេទ H7N9 ដែលត្រូវគេរកឃើញក្នុងឆ្នាំនេះដែលបានសម្លាប់មនុស្សអស់45នាក់ហើយបណ្ដាលឲ្យឆ្លងដល់មនុស្ស139នាក់ផ្សេងទៀតលោកស្រីជាមន្ត្រីស្ថានទូតឥណ្ឌាដែលត្រូវរងការចោទប្រកាន់ថាបានក្លែងបន្លំទឹកធការនិងផ្ដល់ប្រាក់ឈ្នួលទាបដល់អ្នកជួយការងារផ្ទះរបស់គាត់នៅសហរដ្ឋអាមេរិកនោះត្រូវបានគេផ្លាស់ឲ្យទៅប្រចាំការនៅផ្នែកបេសកកម្មអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិនាទីក្រុងញូវយ៉កហើយដើម្បីធានាឲ្យបានពីអភ័យឯកសិទ្ធិរបស់លោកស្រីការចាប់ខ្លួនរបស់លោកស្រី Deviani Kobergat កាលពីអាទិត្យមុនបង្កឲ្យមានការថ្កោលទោសយ៉ាងផុសផុលពីប្រទេសឥណ្ឌាហើយរដ្ឋមន្ត្រីការបរទេសឥណ្ឌាបានពិពណ៌នាការចាប់ខ្លួននេះថាជាអំពើគួរឲ្យភ្ញាក់ផ្អើលនិងពពេញដោយភាពអាម៉ាស់លោកស្រី Deviani Kobergat ត្រូវបានគេរាយការណ៍ថាប៉ូលីសបានឆែកខ្លួនលោកស្រីដោយសម្រាប់សម្លៀកបំពាក់ចេញក្រសួងការបរទេសសហរដ្ឋអាមេរិកនិយាយថាការឆែកខ្លួនលោកស្រីគឺធ្វើតាមគោលការណ៍ស្តង់ដាពេលណាមានការចាប់ខ្លួនចាស់ស្ថិតនៅក្នុងបរិបទឥណ្ឌាដដែលបរិសជនជាតិឥណ្ឌាដែលប្រឈមមុខបាតុភ័ណ្ឌមកទទួលការកាត់ទោសនៅប្រទេសអូស្ត្រាលីពីបទបើកឡានបុកមនុស្សស្លាប់ហើយរត់នោះនិយាយថាលោកនឹងតតាំងបន្តស្នាក់នៅប្រទេសឥណ្ឌាជាបន្តទៀតលោកភុនីតបានបង្ហាញខ្លួននៅតុលាការក្រុងញូដេលីដែលមានមន្ត្រីអូស្ត្រាលីធ្វើការព្យាយាមនាំខ្លួនជនជាប់ចោតមួយរូបនេះមកក្រុងមែលប៊នវិញជនជាប់ចោតប្រឈមមុខនឹងការកាត់ទោសលើករណីបង្កមរណភាពដល់លោកឌីនហូហ្វស្ទីដែលមានអាយុ19ឆ្នាំព្រោះជនជាប់ចោតនោះបានបើកបរទាំងស្រវឹងកាលពីឆ្នាំ2008កាលពីឆ្នាំ2009លោកបានប្រើលិខិតឆ្លងដែនរបស់មិត្តលោកម្នាក់ភៀសខ្លួនទៅប្រទេសឥណ្ឌាហើយត្រូវបានគេចាប់ខ្លួនវិញកាលពីខែមុននេះមេធាវីរបស់ជនជាប់ចោតរូបនេះនិយាយថាកូនក្តីលោកនឹងតតាំងប្រឆាំងបាតុភ័ណ្ឌមកទទួលការកាត់ទោសនៅអូស្ត្រាលីដោយសារតែលោកខ្លាចមានគ្រោះថ្នាក់ដល់ជីវិតលោកបើលោកមកអូស្ត្រាលីវិញលោកភុនីតនឹងត្រូវឡើងសវនកម្មជាថ្មីនៅថ្ងៃទី9ខែមករាឆ្នាំក្រោយសូមរំលឹកថាប្រទេសអូស្ត្រាលីនិងប្រទេសឥណ្ឌាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងបាតុភ័ណ្ឌកាលពីឆ្នាំ2011លោក Tony Abbott នាយករដ្ឋមន្ត្រីរបស់ប្រទេសអូស្ត្រាលីបានផ្ដល់ពេល12ខែដើម្បីបង្កការងាយស្រួលឲ្យគ្រួសារអូស្ត្រាលីអាចសុំកូនពីប្រទេសដទៃមកចិញ្ចឹមលោក Abbott បានប្រកាសគណៈកម្មការអន្តរក្រសួងថ្មីមួយឲ្យទទួលខុសត្រូវចេញវិធានការធ្វើឲ្យមានការងាយស្រួលដល់បែបបទសុំកូនពីបរទេសមកចិញ្ចឹមគណៈកម្មការនេះនឹងត្រូវផ្ដល់របាយការណ៍ឲ្យបានមុនការប្រជុំរបស់ក្រុមប្រឹក្សារដ្ឋាភិបាលអូស្ត្រាលីដែលនឹងប្រព្រឹត្តទៅនៅខែមេសាឆ្នាំក្រោយនេះលោកនាយករដ្ឋមន្ត្រីរូបនេះថ្លែងថាមានតម្រូវការឲ្យមានការផ្លាស់ប្ដូរបែបបទចាំបាច់ណាស់ហើយលោកថាបញ្ហានេះគួរទទួលបានការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំខ្ពស់បំផុតរបស់រដ្ឋាភិបាលនៅសហរដ្ឋអាមេរិកនៅវិញគណៈកម្មការឯករាជ្យមួយបានធ្វើការស្នើយោបល់ឲ្យបន្ថយអំណាចរបស់ទីភ្នាក់ងារសន្តិសុខជាតិឬហៅកាត់ថា NSA របស់សហរដ្ឋអាមេរិកទីភ្នាក់ងារសន្តិសុខជាតិគឺជាភ្នាក់ងារដែលប្រឈមមុខនឹងរឿងអាស្រូវជាច្រើនដែលលាតត្រដាងដោយអតីតភ្នាក់ងារចារកិច្ចរបស់មន្ទីរនេះគឺលោក Edward Snowden ដែលបានភៀសខ្លួនចេញពីសហរដ្ឋអាមេរិកដោយនាំឯកសារសម្ងាត់ជិត2លានច្បាប់ទៅជាមួយផងគណៈដែលលោក Edward Snowden កាន់តែបង្ហើបឲ្យដឹងពីឯកសារសម្ងាត់កាន់តែច្រើនទៅច្រើនទៅក្រុង Washington ក៏កាន់តែប្រឈមមុខច្រើនដែរនឹងវិបត្តិរហូតដល់ថ្នាក់ក្រុង Washington សម្រេចឲ្យមានការវាយតម្លៃឯករាជ្យមួយលើកម្មវិធីទាំងអស់របស់ទីភ្នាក់ងារសន្តិសុខជាតិមួយខែមុនការកំណត់
របាយការណ៍បានស្នើយោបល់ថាបន្ទុកទិន្នន័យទូរស័ព្ទដ៏សម្បើមរបស់ទីភ្នាក់ងារសន្តិសុខជាតិគួរតែប្រគល់ឲ្យផ្នែកឯកជនជាអ្នកគ្រប់គ្រងវិញហើយថាទីភ្នាក់ងារសន្តិសុខជាតិអាចបន្តធ្វើការឃ្លាំយកការបានតែរឿងក្តីណាដែលប៉ះពាល់ដល់សុវត្ថិភាពជាតិតែប៉ុណ្ណោះលោកប្រធានាធិបតីបារ៉ាអូបាម៉ានឹងឆ្លើយតបរបាយការណ៍នេះនៅខែមករាឆ្នាំក្រោយអង្គការ Greenpeace កំពុងតែអបអរសាទរការប្រកាសលើកលែងទោសពីសំណាក់សភារុស្ស៊ីមកលើសកម្មភាពរបស់សំទោសមកលើសកម្មជនរបស់ខ្លួនដែលការនេះនឹងបណ្ដាលឲ្យសកម្មជនមកពីរដ្ឋ Tasmania របស់ប្រទេសអូស្ត្រាលីលោក Colin Russell រួចផុតពីសាវនាកាសភាជាន់ទាបរបស់រុស្ស៊ីបោះឆ្នោត446សំឡេងគាំទ្រការលើកលែងទោសនេះហើយគ្មានសំឡេងប្រឆាំងសូម្បីតែមួយក៏ទេដែរលោក Russell ដែលមានអាយុ59ឆ្នាំគឺជាសកម្មជនម្នាក់ក្នុងចំណោមសកម្មជនរបស់អង្គការ Greenpeace ទាំង30នាក់ដែលប្រតោងឡើងកប៉ាល់ Arctic Sunrise ហើយត្រូវបានចាប់ខ្លួនកាលពីខែកញ្ញាឆ្នាំនេះក្នុងពេលពួកលោកធ្វើបាតុកម្មប្រឆាំងការខួងយកប្រេងនៅសមុទ្រ Arcticពួកលោកជាប់បទចោទពីការបង្កការរំខានហើយអាចប្រឈមមុខការជាប់ពន្ធនាគាររយៈពេល7ឆ្នាំការលើកលែងទោសនេះនឹងមានប្រសិទ្ធភាពភ្លាមកាលណាមានការចេញលិខិតនេះប្រិមត្តជាទីរាប់អាននេតិព័ត៌មានប្រចាំថ្ងៃនាពេលនេះចប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានប្រចាំថ្ងៃគឺការសិក្សាភាសាអង់គ្លេសសម្រាប់ការសិក្សាភាសាអង់គ្លេសថ្ងៃនេះយើងខ្ញុំសូមចែករំលែកពីលក្ខណៈសម្គាល់របស់ប្រយោគពីរសន្ធានគឺប្រយោគ simple sentenceហើយនឹងប្រយោគ compound sentence simple sentence គឺជាប្រយោគដែលមាន clause តែមួយដែលជា clause ឯករាជ្យឬក៏ភាសាអង់គ្លេសហៅថា independent clause ឧទាហរណ៍ប្រយោគដែលនិយាយថា I went to Siem Reap last month គឺជា independent clause មួយហើយវាជា simple sentence មួយប្រយោគដែលនិយាយថា I never forgot to visit បន្ទាយស្រី temple គឺជាប្រយោគsimple sentence មួយទៀតហើយនឹងជាប្រក្លោះដែលឯករាជ្យមួយទៀតចំណែកឯ compound sentence វិញគឺជាប្រយោគដែលមាន independent clause 2ហើយមានឈ្នាប់ coordinating conjunctions នៅកណ្ដាលជាអ្នកធ្វើឲ្យប្រយោគទាំងពីរមានន័យតាក់ទងគ្នានិងនៅជាមួយគ្នាបានឧទាហរណ៍ក្នុងប្រយោគដែលនិយាយថា I went to Siem Reap last month and I never forgot to visit បន្ទាយស្រី temple គឺជា compound sentence ភ្ជាប់ដោយឈ្នាប់ andសូមលោកអ្នកចាំថា coordinating conjunction ឬក៏ឈ្នាប់សម្រាប់ភ្ជាប់នោះមានតែ7ប៉ុណ្ណោះនៅក្នុងភាសាអង់គ្លេសគឺ for and nor so but or និង yet លោកអ្នកគ្រាន់តែចាំពាក្យថា fans boy ដែលសរសេរថា f a n s b o y ទៅក៏អាចចាំបាន coordinating conjunction ទាំង7នោះបានហើយសង្ឃឹមថាប្រិមិត្តរីករាយជាមួយនឹងការសិក្សាភាសាអង់គ្លេសជាមួយវិទ្យុអូស្ត្រាលីថ្ងៃនេះសូមភ្ជាប់ទំនាក់ទំនងជាមួយនឹងកម្មវិធីខេមរៈភាសានៃរ៉ាឌីយ៉ូអូស្ត្រាលីដោយចូលទៅ website khmae.radioaustralia.net.au ដើម្បីរកកម្មវិធីប្រចាំថ្ងៃដែលមានអត្ថបទសំឡេងនិងរូបភាពពាក់ព័ន្ធនឹងព័ត៌មានព្រឹត្តិការណ៍បច្ចុប្បន្នព្រមទាំងនីតិឯកទេសប្រចាំសប្តាហ៍លោកអ្នកក៏អាចសិក្សាភាសាអង់គ្លេសតាមមុខជំនាញផ្សេងៗទៅតាមចំណង់និងចំណូលចិត្តលោកអ្នកក៏អាចផ្ញើសារជា SMS មកកាន់យើងខ្ញុំលេខ +61 427 72 72 72ឬក៏ email មកកាន់ khmae@radioaustralia.net.au ដើម្បីភ្ជាប់ទំនាក់ទំនងជាមួយនឹង Radio Australia ជាប្រិមត្តជាទីមេត្រីនាងខ្ញុំវិមលាសូមជម្រាបសួរលោកនាងជាថ្មីម្ដងទៀតចា៎នៅក្នុងកម្មវិធីរបស់វិទ្យុអូស្ត្រាលីនៅពេលនេះគឺនាទីព្រឹត្តិការណ៍បច្ចុប្បន្នចា៎ហើយព្រឹត្តិការណ៍បច្ចុប្បន្ននាថ្ងៃនេះមានរបាយការណ៍សំខាន់មួយចំនួនដូចជាការបើកប្រាក់ខែតាមធនាគារនៅឆ្នាំ2014និងជួយឲ្យរដ្ឋកាត់បន្ថយថវិកាលើមន្ត្រីខ្មោចប៉ុន្តែអ្នកវិភាគថាកម្ពុជាត្រូវការធ្វើជំរឿនមន្ត្រីរាជការជាមុនសិនរបាយការណ៍មួយទៀតស្ដ
ីអំពីសិក្ខាសាលាថ្នាក់ខេត្តស្ដីពីការតាំងពិព័រណ៍ផលិតផលកសិកម្មឆ្នាំ2013នៅខេត្តសៀមរាបរួមជាមួយនឹងរបាយការណ៍ថ្មីតាក់ទងទៅនឹង press release គឺសេចក្តីថ្លែងការណ៍មកពីមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានៅថ្ងៃនេះយើងបានទទួលនៅចាគឺបានតាក់ទងទៅកាន់លោកប្រធានរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានហើយមានសេចក្តីរាយការណ៍តាក់ទងទៅនឹងការលើកឡើងនៃការប្រកាន់រើសអើងពូជសាសន៍ចាហើយអញ្ចឹងនេះខ្ញុំសូមអញ្ជើញលោកនាងចាត់តាមដានស្ដាប់នៅរបាយការណ៍ចំនួន3ដោយជម្រាបជូនអំបញ្ញមិញនេះចាជាបន្តបន្តដូចតទៅមន្ត្រីរដ្ឋាភិបាលកម្ពុជាឲ្យដឹងថាក្រសួងមួយចំនួននឹងចាប់ផ្ដើមដំណើរការបើកប្រាក់ខែដល់មន្ត្រីរាជការរដ្ឋតាមប្រព័ន្ធធនាគារនៅឆ្នាំ2014ការធ្វើបែបនេះត្រូវបានមន្ត្រីរដ្ឋាភិបាលចាត់ទុកថាជាវិធីសាស្ត្រដើម្បីកាត់បន្ថយការចំណាយរបស់រដ្ឋលើមន្ត្រីដែលមានតែឈ្មោះតែមិនធ្វើការសង្គមស៊ីវិលបានសម្ដែងការអបអរសាទរចំពោះគម្រោងនេះក៏ប៉ុន្តែលើកឡើងថាការគ្រប់គ្រងនិងការបើកប្រាក់ខែជូនមន្ត្រីរាជការតាមរយៈធនាគារមិនគ្រប់គ្រាន់សម្រាប់ទប់ស្កាត់ការចាយវិថវិការដ្ឋលើមន្ត្រីរាជការដែលមានតែឈ្មោះនោះឡើយលោកសិហៀមខេមរាជូនសេចក្តីរាយការណ៍បុគ្គលិកមន្ត្រីរាជការរដ្ឋនៅតាមស្ថាប័នមួយចំនួនក្នុងប្រទេសកម្ពុជាទំនងជាអាចចាប់ដើមបើកប្រាក់ខែរបស់ខ្លួនតាមប្រព័ន្ធធនាគារនៅដើមឆ្នាំ2014នេះតទៅនេះបើតាមការដឹងរបស់មន្ត្រីរដ្ឋាភិបាលកម្ពុជាថ្លែងក្នុងឱកាសនៃការបើកសន្និសីទជាតិស្ដីអំពីគោលនយោបាយផែនការសកម្មភាពនិងថវិកាឆ្នាំ2014ធ្វើឡើងនៅក្រសួងមហាផ្ទៃការពិព្រឹកមិញលោកពេជ្របុណ្យធិនរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានឲ្យដឹងថាក្រសួងបាននឹងកំពុងរៀបចំធ្វើគម្រោងនៃការបើកប្រាក់ខែដល់មន្ត្រីរាជការតាមប្រព័ន្ធធនាគារលោកបញ្ជាក់ថាធ្វើបែបនេះដើម្បីឲ្យរដ្ឋាភិបាលនិងក្រសួងពាក់ព័ន្ធអាចនឹងមានលទ្ធភាពគ្រប់គ្រាន់ក្នុងការកាត់បន្ថយការបើកប្រាក់ខែដែលខ្ជះខ្ជាយទៅឲ្យក្រុមមន្ត្រីឬក្រុមបុគ្គលិករដ្ឋតែមិនដែលមកធ្វើការឬគេនិយមហៅថាមន្ត្រីរាជការខ្មោចពីខែមួយនេះទៅមានក្រសួងខ្លះនឹងចាប់ផ្ដើមបើកបៀវត្តតាមប្រព័ន្ធធនាគារហើយអារឿងនេះហើយដែលយើងធ្វើអដែងការបើកបៀវត្តតាមប្រព័ន្ធធនាគារយើងអាចនឹងគ្រប់គ្រងការងារនេះបានយើងនឹងស្រាវជ្រាវបញ្ញានេះហើយបើសិនជាមានករណីថាអ្នកដែលមានតែឈ្មោះអត់មានទៅធ្វើការទេកាលណាយើងបើកបៀវត្តតាមប្រព័ន្ធធនាគារនេះយើងអាចកាត់បន្ថយនឹងលុបបានលោកពេជ្របុណ្យធិនបន្តទៀតថាក្រសួង3សំខាន់ដែលនឹងចាប់ផ្ដើមបើកប្រាក់ខែតាមប្រព័ន្ធធនាគារឲ្យបុគ្គលិករបស់ខ្លួនគឺក្រសួងមុខងារសាធារណៈក្រសួងអប់រំនិងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុលោកបន្តទៀតថាក្រសួងនីមួយៗអាចមានសិទ្ធិក្នុងការជ្រើសរើសយកធនាគារដែលជាដៃគូរៀងៗខ្លួនពួកយើងបានធ្វើជាមួយនឹងធនាគារកាណាដាមានក្រសួងគេផ្សេងៗគេអាចជ្រើសរើសធនាគារណាក៏បានដែរលោកកែមលីអ្នកវិភាគសង្គមអាក្រិកលើកឡើងថាលោកអបអសាទរចំពោះគម្រោងរបស់ក្រសួងដែលនឹងថាបើកប្រាក់ខែដល់មន្ត្រីរាជការតាមប្រព័ន្ធធនាគារដោយហេតុថាមន្ត្រីរាជការនឹងចាប់ផ្ដើមទទួលបានប្រាក់ខែតាមពេលវេលាទៀងទាត់រៀងរាល់ខែក៏ប៉ុន្តែលោកបញ្ជាក់ផងដែរថាក្រសួងស្ថាប័នរដ្ឋទាំងអស់ត្រូវធ្វើយ៉ាងណាពន្លឿនដំណើរការដូចជាការផ្ដល់ព័ត៌មានថ្មីៗអំពីចំនួនបុគ្គលិកនិងចំនួនបុគ្គលិកដែលត្រូវបានប្រាក់ខែបន្ថែមជាដើមទៅកាន់ធនាគារឲ្យទាន់ពេលវេលាប្រាក់វិវត្តមួយខែមកឆ្នាំទៅឆ្នាំមានការប្រាក់គ្រូមិននៅបដាលលោកកាមលៃបន្ថែមទៀតថាស្ថាប័នមន្ត្រីប៉ូលីសទីហាននិងកងអង្គរៈគឺជាកន្លែងដែលមានចំនួនបុគ្គលិកខ្មោចច្រើនជាងគេចំនួនបុគ្គលិកមន្ត្រីរាជការខ្មោចគិតចាប់តាំងពីឆ្នាំ1998ដល់ឆ្នាំ2008យ៉ាងហោចណាស់មានបុគ្គលិកមន្ត្រីរាជការខ្មោចប្រហែលជាង 30,000 នាក់លោកបន្តទៀតថាដើម្បីរដ្ឋាភិបាលអាចកាត់បន្ថយថវិការដ្ឋដែលបានខ្ជះខ្ជាយទៅលើមន្ត្រីរាជការខ្មោចនោះរដ្ឋាភិបាលត្រូវចាំបាច់ធ្វើជំរឿនមន្ត្រីឆការកងកម្លាំងមន្ត្រីប៉ូលីសនិងកងទាហាននិងកងអង្គរជាមុនសិនដើម្បីគ្រប់គ្រងមន្ត្រីខ្មោចតែគ្រាន់តែការរៀបចំបើកលុយតាមធនាគារនឹងគ្រប់គ្រងមួយទេហើយទីមួយយើងត្រូវធ្វើជំរឿនមន្ត្រីរាជការទាហានប៉ូលីសឬក៏អង្គរនឹងឲ្យបានត្រឹមត្រូវរឿងទី2មិននេះចឹងទេស្គាល់តែយើងគឺពង្រៀនភារកិច្ចបានច្បាស់លាស់ហើយកុំជោគជលដើម្បីជួយចូលអ្នកធំក៏ដោយលោកកែមលែងនឹងបញ្ជាក់ចំហផងដែរថាប្រសិនបរដ្ឋាភិបាលអាចកាត់បន្ថយឬលុបបំបាត់ការចំណាយថវិកាជាតិលើមន្ត្រីរាជការខ្មោចទាំងនោះរដ្ឋាភិបាលទំនងជាអាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការដំឡើងប្រាក់ខែដល់មន្ត្រីរាជការនិងគ្រូបង្រៀនយ៉ាងតិចជាង2លានរៀលឬស្មើជាមួយនឹង500ដុល្លារសហរដ្ឋអាមេរិកខ្ញុំសុយហឹមខេមរ៉ា Radio Australia រាយការណ៍ពីទីក្រុងភ្នំពេញ Locally internationally this is Radio Australia
ចាប្រិមិត្តជាទីមេត្រីកាលពីថ្ងៃទី18ម្សិលមិញនេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានចេញនៅសេចក្តីថ្លែងការណ៍មួយចាដែរនៅក្នុងសេចក្តីថ្លែងការណ៍នោះលោកឧបរៈប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានប្រកាសនៅជំហរដូចពីកាលពីមុនតកតងទៅនឹងលិខិតជំហររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលផ្ញើជូនទៅគណៈបក្សសង្គ្រោះជាតិចាហើយនៅក្នុងនោះជំហររបស់លោកគឺលើកឡើងថានឹងចាគឺមិនចង់ឲ្យមានការរើសអើងនៅក្នុងប្រទេសកម្ពុជាទេគឺរើសអើងជាតិសាសន៍នៅក្នុងការរើសអើងជាតិសាសន៍គឺតកតងទៅនឹងការហៅជាតិសាសន៍ចាថាដូចជាជាតិសាសន៍ជិតខាងដូចជាប្រើពាក្យថាយួននិងវៀតណាមនៅក្នុងការពិភាក្សារបស់ប្រជាពលរដ្ឋនៅកម្ពុជាគឺមានការពិភាក្សាលើកឡើងផ្សេងផ្សេងគ្នាដោយក្នុងនោះមានការលើកឡើងថាជាការប្រកាន់ពូជសាសន៍ពិតប្រាកដដោយការប្រើពាក្យនោះប៉ុន្តែក៏មានមតិមួយចំនួនបានយល់ឃើញថាការដែលប្រើហើយជាតិចិត្តខាងថាយួនឬសៀមនេះគឺជាពាក្យដែលមានជាយូលងមកហើយចាហើយគឺជាពាក្យធម្មតាទេនៅក្នុងនោះវិទ្យុអូស្ត្រាលីបានសម្ភាសន៍កាលពីមុននេះបន្តិចជាមួយនឹងប្រធានអង្គការការាមកម្ពុជាគឺលោកយ៉ាងណាវុធហើយលោកបានមានប្រសាសន៍តកតងទៅនឹងភាពធម្មតានៃការប្រើពាក្យដែលខាងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាត់ទុកថាការប្រើពាក្យនោះករណីខ្លះអាចคล้ายទៅជាការប្រើដោយមានភាពរើសអើងចាសូមជូននៅប្រសាសន៍របស់លោកចាងណាវុធខ្ញុំដែលខ្ញុំកើតមកតាំងពីខ្ញុំកើតមកគឺខ្ញុំបានលើពលរដ្ឋយើងនឹងប្រើជាធម្មតាទៅហើយនៅតាមការតំណាក់តំណងនិយាយគ្នាណាចាប៉ុន្តែគាត់ថាការសរសេរជាសរសេរជាទៅដាក់ថាវៀតណាមទៅវិញណាប៉ុន្តែឃើញថាអញ្ចឹងជាការពលរដ្ឋខ្លះមិនបានដឹងថាពាក្យហ្នឹងវាមានន័យសកម្មការនឹងអើទេប៉ុន្តែវាជាការតំណាក់តំណងគាត់ទៅលើពូជសាសន៍ដែលជំនឿដល់តៃមួយផ្សេងទៀតក្រៅអំពីជំនឿខ្មែរចា៎ចឹងដែលសំខាន់គឺថាតើតើឲ្យបុគ្គលនឹងបកស្រាយហើយគាត់មានន័យថាម៉េចបាទពីពួកដូចខ្ញុំចឹងយើងបាននឹងតោចាស់ចាស់ឬក៏យុវជនដែលសបាសបាខ្ញុំគាត់និយាយតាំងពីខ្ញុំនៅកុមារភាពមកម៉េចចឹងពាក្យនោះវាបានលឺសួរជាប្រចាំហើយអស់ទៅហើយចាលោកយ៉ាងណាវុធមានប្រសាសន៍ថាការដែលសំខាន់ហ្នឹងគឺត្រូវសួរទៅម្ចាស់ខ្លួនដែលប្រើពាក្យនោះមានអត្ថន័យយ៉ាងណាវត្តជូអូសាលីបានព្យាយាមតាក់ទងទៅលោកសំរងស៊ីដែរប៉ុន្តែនៅក្នុងពេលភ្លាមភ្លាមនេះពុំទាន់បានតាក់ទងជួបនៅឡើយទេហើយជាមួយគ្នានេះដែរយើងខ្ញុំបានឆ្លៀតទូរស័ព្ទទៅកាន់លោកសុនឆៃចាដែលជាបុគ្គលម្នាក់នៅក្នុងគណៈបក្សសង្គ្រោះជាតិចាហើយលោកបានមានប្រសាសន៍យ៉ាងដូចនេះចាតកតងទៅនឹងការរើសអើងនៅក្នុងគណៈបកសង្គ្រោះជាតិយើងជាគណៈបកដែលមិនដែលយកបញ្ហារើសអើងជានយោបាយទេបាទដោយសារយើងឃើញគណៈបកសង្គ្រោះជាតិគឺប្រមូលផ្ដុំបរិយាកាសនៃជាតិគឺគ្រប់មជ្ឈដ្ឋានហើយអ្វីដែលជាការចោទកាន់មកដល់គណៈបកសង្គ្រោះជាតិគឺគ្រាន់តែជាការយល់ឃើញរបស់បុគ្គលដែលគ្មានមូលដ្ឋានចាលោកសុនឆៃដែលជាតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិចាបានថ្លែងចាគឺជាតំណាងរាស្ត្រមួយរូបបានថ្លែងដូច្នេះហើយនៅក្នុងឱកាសនេះបន្ទាប់អំពីប្រមាណថ្ងៃដែលវិទ្យុអូស្ត្រាលីបានព្យាយាមតាក់ទងទៅកាន់លោកឧបរៈជាសំណាងល្អនៅក្នុងថ្ងៃនេះយើងបានជួបជាមួយនឹងលោកផ្ទាល់តាមរយៈទូរស័ព្ទដើម្បីសុំលោកជួយបកស្រាយចំពោះជំហររបស់លោកហើយនឹងទស្សនៈផ្សេងៗដូច្នេះនឹងខ្ញុំសូមជូននៅកិច្ចសម្ភារនេះដូចតទៅចាលោកជំនឿទៅជឿថាអ្នកក្នុងកម្មនៃនៃការនិយាយចំណុចដែលគឺជាស្ដាប់ប្រសាសន៍របស់ពួកគាត់និយាយនោះគឺក្នុងនៃមួយក្តីបន្ទោសជាបាត់ផុសទៅអស់ហើយក្នុងទីផ្សារមួយដែលនិយាយទៅទីផ្សារមួយដែលហៅពីការអប់ខ្ពើមហើយរើសអើងហើយជាមួយទៅវាអាចគ្រោះថ្នាក់ដែរមួយក៏ជាថ្នាក់ដែរជំនឿពីរបស់ធម្មតាអានឹងវាបែបជាការនឹងលំហើយចឹងគឺវាអាចធ្វើឲ្យពីរបស់ធម្មតាយើងក៏មានការរើសអើងពីអង្គការអហិរិយដែរដល់ពួកគាត់ដល់ជំនឿវៀតណាមដែលរួមនៅក្នុងប្រទេសកម្ពុជាប៉ុន្តែខ្ញុំមើលទៅចំណុចទី2ដែលធ្វើខ្ញុំព្រួយបារម្ភមែនទែននេះគឺក្នុងប្រវត្តិសាស្ត្រខ្មែរយើងរវល់តពីរឿងព្រួយបារម្ភមិនអប់នឹងគឺយើងមិនដែលបានគិតពីបញ្ហាច្រើននៅក្នុងប្រទេសយើងទេយើងតែតែទៅគេតែ
riêng mình đang tập tốt luôn ai riêng mình đang rộp phần hai luôn ai hay khi riêng đồ cũng đặt sai thì lấy riêng đôi để chụp hình chơi chứ không ai riêng cặp chơi vô để lúa ở Việt Nam riêng chơi Việt Nam là chỉ không ai riêng cặp chơi để ở kia đây trên khi mới tới riêng khác việc đi đang mình ao riêng ăn vặt để rồi mà riêng chim thì chưa tập bài tập tập cặp của riêng này đấy khi đại một chén thì dùng tham gia mỗi từ ở chào từ gì nhận đề là tạm môi nó thì nhận bạn chia cho nên là lấy chào để lấy chơi cho nên người giống mấy người đấy chào người tôi nhưng mà lúc xin mời tôi chỉ tạm môi chỉ một hai môi tập không được rồi mai gặp lại chị. Chào luôn. Hai tiệm tôn từ nâng ca lực là rồi bọc lột nâng có miền nơi mặt tệ mùi chùm nguồn đai cây con trô chùm phù ở vầy đài lột phơ đái. Vẫn ta tâm tâm nâng nâng có miền nơi ca rì côn mùi chùm nguồn phong đai chả ta lột miền mặt tệ dọc bò đôi mặt đánh đá chùm phù mặt tệ rưu có bà chìa bò rọt rưu có nẹ đài rì côn chùm phù ca đài lột chong ai không ai bà bị đài lột kết thai chì ca rơi an từ đó xong công chiết xác nữa chả. Chúng ta sẽ dẹp bài xa ca lược lại những cái hình dưới cái riêng chuôn nâng từ vật này và vật này chịu chuôn thì chúng ta sẽ dẹp rõ đây còn hình dưới được nó mà chịu chuôn thì anh em gặp mấy kẻ bọn thì tầm tác bật xung riêng phá trong đây mùi giờ rửa án anh em gặp kẻ bọn thì lỡ cả là phí tăng anh em riêng phải đâu khi nó bắt được hình dưới thì vào trong thì mọi riêng riêng để bị ca phá kiện không đây mùi rửa án thì từ thôi riêng được lấy ra rương cáp áp bị đó, mày có mày bàn nhai có nó cứ khóc nghe cha nó nói, mình tìm những con chơi con nó cứ xem mới tới việc khóc vì mình cần thầy, nó chỉ mua hai trăm khăn mua để dùng trên bị khẩn sau mình dùng trên từ từ đó thì tìm sau mình này ta hạ đôi chị em nhé, đặt vô thiên bản để chẳng đâu riêng lược lái bài từ thì recon từ lược thiên bản từ mình từ chợ đồ đến chị dùn được một cái anh tam tôi tập cho mình khi nó còn mình men kia mình lấy ba tiền là để cho mình tận thế là nhiều bài là nó không có tiền thấy ba tiền là thấy để cho người con tiền mình thấy ba tiền là dạng dây ao mình ao mình cả học sớm anh em cứ mình thân thầy để thấy chị cha mình thấy ba tiền là mình cua mình dây gì mà để nhận để cái con trăng dây gì thấy chắc chắn. You're listening to Radio Australia. ជាប្រិមត្តជាទីមេត្រីនៅក្នុងឱកាសនេះនាងខ្ញុំសូមជូននៅរបាយការណ៍បន្ទាប់ទៀតចាគឺរបាយការណ៍ចុងក្រោយនៅក្នុងកម្មវិធីនេះចាតកតងទៅនឹងសិក្ខាសាលាថ្នាក់ខេត្តស្ដីពីការតាំងពិព័រណ៍ផលិតផលកសិករឆ្នាំ2013នៅខេត្តសៀមរាបអង្គការសេដាសហការជាមួយនឹងអង្គការ Plan អន្តរជាតិកម្ពុជាបានរៀបចំសិក្ខាសាលាមួយស្ដីពីការតាំងពិព័រណ៍ផលិតផលកសិករឆ្នាំ2013នៅខេត្តសៀមរាបដែលមានរយៈពេល2ថ្ងៃគឺនៅថ្ងៃទី19និងថ្ងៃទី20ខែធ្នូនេះក្នុងគោលបំណងផ្សព្វផ្សាយនៅផលិតផលអង្គរនិងបន្លែគ្មានសារធាតុគីមីក្រៅប្រធានបទផលិតផលខ្ញុំគ្រួសារខ្ញុំនិងសុខភាពខ្ញុំលោកលីសានធ្វើសេចក្តីរាយការណ៍ពិស្ដាលោកសំពិទូនាយកកម្មវិធីអង្គការសិដាបានមានប្រសាសន៍ថាសិក្ខាសាលានេះពិតជាមានសារៈសំខាន់ណាស់សម្រាប់កសិករជាពិសេសចំពោះអ្នកបរិភោគទាំងអស់ឲ្យមានការយល់ដឹងដែលទាក់ទងទៅនឹងសុខភាពឬការប្រើប្រាស់ផលិតផលសរីរាង្គខណៈពេលដែលបច្ចុប្បន្ននេះមានផលិតផលដូចជាអង្ករនិងបន្លែនាំចូលមួយចំនួនពិតជាមានសារធាតុគីមីដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ដោយមិនដឹងខ្លួនផលិតផលសរីរាង្គដែលយើងនឹងយកមកតាំងពិព័រណ៍នៅថ្ងៃនេះគឺមានសារៈសំខាន់ណាស់មានន័យថាជាការជួយជ្រោមជ្រែងមួយរបស់កសិករនៅក្នុងខេត្តសៀមរាបដោយសារតែនៅក្នុងខេត្តសៀមរាបនេះគឺយើងមានភ្ញៀវទេសចរច្រើនហើយផលិតផលក្នុងស្រុករបស់យើងគឺមិនទាន់អាចគ្រប់គ្រងគ្រប់គ្រាន់ទៅដល់អ្នកបរិភោគក៏ដូចជាភ្ញៀវទេសចរដែលមកទស្សនានៅក្នុងខេត្តយើងនេះទេអញ្ចឹងការបង្ហាញនេះគឺធ្វើឲ្យអ្នកបរិភោគនោះមានការយល់ដឹងច្រើនហើយជាពិសេសគឺតកតងទៅដល់សុខភាពអ្នកបរិភោគតាមទៀតព្រោះថាផលិតផលដែលនាំមកពីបរទេសជាច្រើនឬក៏ផលិតផលផ្សេងៗទៀតផងដែរដែលនាំចូលមកពីខេត្តផ្សេងក៏មានការប្រព្រឹត្តនៅសារធាតុគីមីច្រើនដែរគឺវាអាចធ្វើឲ្យប៉ះពាល់ខ្លាំងទៅដល់សុខភាពយើងហើយដែលយើងអត់ដឹង
chẳng cả bồi phục nơi blood hall ở sài riêng à thưa ao dương tôi ban nơi sập kiệp lõ có đồ chìa chui ao cắt co coi dương đại chỉ nhặt lật to lắm quạt ban từ tour nơi cầm rái từ tour ban nơi hall bị giao bị cà chua luôn ăn quạt chỉ một luôn có đồ chìa bằng to nơi cà từ tour nơi hall bị giao xin xin tiền còn đây lúc ban miên phật sát mình chia tiệt tha bắt chụp bàn đi nẹt prapra phía trên miền cao yết đang từ lưỡi cá bồi phục blood hall sài riêng đi đôi chân nét vừa ai phật hall này cầm bông miên làm đầu cá cuốn lên lưỡi tiệp xa bàn tay à vậy đã cầm bông để chôm nu cứ cá yết đang ầm pi bánh ha bắt chạy cái tê rồi bỏ nẹt phật nơi miên cầm rớt dương miên cá ta chán để chỉ cá để chôm xem ra cá có dương chụp xe nhầm lực ưu tiên họ đôi chia sầu sài riêng một mốc cứ tha nơi pe bắt chụp bắn cứ miên làm đầu cá chán bản thái quạt ai thật lật bàn tay đời xa tay cả thật nơi thật phật sợi riêng tìm tìa ở các cơ miền cao xa phía diếm đòi quạt từ cả thái tôm từ bồng mô nơi xa thiết sợi riêng nằm bây giờ từ bằng cả nơi chi chết đây rồi có quạt từ cả thưa cả cục rộng chân nằm bây giờ quạt ai thật tuôn phật bàn lộ khơi thay dương nơi khăn ông đồng ngà ca này cũng rung có đôi chia nơi khung ông ca sẽ đặt trong mũi cứ dương khát khom thua dạng ná bằng đồng đa cả có ao rộng nơi cà phê sau nơi cũng đập xem xem ưu thế họ tệ tông năng chi sợi riêng cứ dương thua cà phê sau nơi chi sợi riêng xem xem để miền đôi chia hiện thua chi chi cầm po rồi à cầm po tất rồi có cầm po cô rồi có chi vẹt xem xem tiếp để lo chị kẹo man rồi có chung cam ấy chị đám làm bài ao quạt a cha promo ao ban cướp con nơi xa thiệt sợi riêng làm bài đào tới đào chi chiết đây rồi bỏ con bẹp con đang bánh hà ni lục say bích sập hari và thiên ông ca phan an trạch chiết campuchia và chạm khai sim riệp ban an tha tam để dẫn đi ca bằng co bằng ca phật tập phao sợi riêng ni ban phơi ao cho than là phết chi vừa phết rồi bỏ cả sĩ con nè phật lật miên ca thì chấm răng chán bà phết phết từ nâng bìm môn លោកស្រីអែមផាឡាមនីអភិបាលរងខេត្តសៀមរាបបានសម្ដែងនូវការគាំទ្រចំពោះកម្មវិធីនេះពីព្រោះវាជាផ្នែកមួយយ៉ាងសំខាន់ក្នុងការផ្សព្វផ្សាយដល់អ្នកប្រើប្រាស់កាន់តែយល់ដឹងទៅលើសុខភាពរបស់ខ្លួនប៉ុន្តែសំខាន់គឺអ្នកផលិតទាំងអស់ត្រូវតែមានការយល់ដឹងឲ្យបានខ្ពស់អំពីបច្ចេកទេសតាមរយៈពីព័ត៌មានសិក្ខាសាលាថ្ងៃនេះយើងនឹងបានឃើញនូវផលិតផលកសិកម្មដែលបងប្អូនប្រជាពលរដ្ឋបានផលិតតាមបច្ចេកទេសកសិកម្មតាមគោលការណ៍ធម្មជាតិមានន័យថាមានប្រើប្រាស់នៅសារធាតុគីមីពិសេសថ្នាំពុលគីមីដែលមានផលប៉ះពាល់ខ្លាំងដល់សុខភាពទាំងអ្នកផលិតនិងអ្នកបរិភោគឆ្លៀតក្នុងឱកាសនេះខ្ញុំសង្ឃឹមយ៉ាងមុតមាំថាឆ្លងតាមពីព័ត៌មានសិក្ខាសាលារយៈពេល2ថ្ងៃនេះសមាជិកសមាជិកានៃអង្គសិក្ខាសាលាទាំងអស់នឹងចូលរួមផ្តល់យោបល់ចែករំលែកបទពិសោធន៍ល្អៗដើម្បីឲ្យកិច្ចពិភាក្សាទទួលបាននូវចំណេះដឹងល្អៗព័ត៌មានច្បាស់លាស់និងគ្រប់ជ្រុងជ្រោយក្នុងន័យធ្វើឲ្យយុទ្ធសាស្ត្រនៃការទប់ទល់នឹងបម្រែបម្រួលអាកាសធាតុរបស់គម្រោងអនុវត្តទទួលបានជោគជ័យសូមបញ្ជាក់ថាកម្មវិធីផលិតផលសរីរាង្គនៅក្នុងខេត្តសៀមរាបបានអនុវត្តនៅស្រុកចំនួន4រួមមានស្រុកអង្គរជុំអង្គរធំបន្ទាយស្រីនិងស្រុកស្រីស្នំដែលមានក្រុមចំនួន133ក្រុមខ្ញុំលីវសានរដ្ឋយោអូស្ត្រាលីធ្វើសេចក្តីរាយការណ៍ពីខេត្តសៀមរាប You're listening to Radio Australia.ចាប់ប្រិមត្តជាទីមេត្រីនៅទីព្រឹត្តិការណ៍បច្ចុប្បន្ននេះពេលនេះឈានមកដល់ទីបញ្ចប់ហើយចា៎ហើយនាងខ្ញុំវិមលាសូមអញ្ជើញលោកនាងជួបជាមួយនឹងកម្មវិធីជាបន្តទៀតគឺកម្មវិធីសន្តានីមតិថ្ងៃនេះសម្របសម្រួលដោយអ្នកស្រីប៊ុនលវីសេដាចា ចាសសូមជម្រាបសួរលោកអ្នកកញ្ញាទាំងអស់ជាថ្មីម្ដងទៀតចាសហើយថ្ងៃនេះយើងពិនិត្យមើលអំពីការកែច្នៃសណ្ដែកសៀងចាសចាសដោយលោកអ្នកកញ្ញាជ្រាបស្រាប់ហើយថាសណ្ដែកសៀងជាធញ្ញជាតិមួយប្រភេទដែលថោកហើយមានគុណប្រយោជន៍ច្រើនសម្រាប់សុខភាពមនុស្សព្រោះសណ្ដែកសៀងពោរពេញទៅដោយជាតិប្រូតេអ៊ីនខនិកជាតិសម្រាប់ទ្រទ្រង់និងចិញ្ចឹមសាច់ដុំនិងរាងកាយមនុស្សលោកជាពិសេសគឺកុមារនិងជនវ័យជំទង់ត្រូវការជាចាំបាច់សម្រាប់ការលូតលាស់នៅពេលដែលកំពុងតែចម្រើនវ័យហើយសម្រាប់មនុស្សធំពេញវ័យនិងមនុស្សចាស់ជរាវិញ
សណ្ដែកសៀងជាអាហារដែលផ្ដល់អំណោយផលដល់សុខភាពយ៉ាងប្រពៃក្រៃលែងព្រោះការបរិភោគអាហារផលិតពីសណ្ដែកសៀងនឹងជួយថែរក្សាទ្រទ្រង់សុខភាពជាទូទៅហើយបង្ការជំងឺមួយចំនួនដែលបង្កឡើងដោយការទទួលទានសាច់សត្វដែលមានជាតិខ្លាញ់ច្រើនជាពិសេសបើសិនណាជាលោកអ្នកមិនចង់ឡើងទម្ងន់ធំធាត់ចា៎ដូច្នេះនីតិសន្ទនាមតិថ្ងៃនេះនឹងពិភាក្សាអំពីការកែច្នៃសណ្ដែកសៀងដោយខ្ញុំបានអញ្ជើញវាគ្មិនមួយរូបចូលរួមផងដែរចា៎លោកឈ្មោះលោកបានរតនៈនៃអង្គការ Nasto ចា៎ហើយលោកមានជំនាញខាងការកែច្នៃផលិតផលកសិកម្មជាច្រើនមុខសម្រាប់ទីផ្សារថ្មីនិងដើម្បីបញ្ជៀសនៅការខូចបង់កសិផលដែលលក់មិនដាច់ដោយសារតែការចាល់នៃទីផ្សារចា៎អញ្ចឹងដើម្បីកុំឲ្យពេលវេលាកន្លងហួសច្រើនខ្ញុំសូមជម្រាបសួរលោកបានរតនៈចា៎បាទជម្រាបសួរបាទចា៎អរគុណលោកបានរតនៈបាទចំពោះការផ្ដល់ពេលវេលាជាថ្មីម្ដងទៀតដែលសារថាថ្ងៃនេះយើងពិនិត្យមើលរបៀបកែច្នៃផលិតផលកសិកម្មដែលអាចខូចរលួយចា៎ហើយថ្ងៃនេះយើងពិនិត្យមើលតែសណ្ដែកសៀងបានហើយពីព្រោះថាមានកសិផលជាច្រើនទៀតដែលលោកអាចជម្រាបប្រិមអ្នកស្ដាប់ដូចជាប៉េងប៉ោះដូចជាអ្វីទៀតចាក៏ប៉ុន្តែដោយសារតែពេលវេលាយើងតិចអញ្ចឹងយើងផ្ដោតទៅលើតែសណ្ដែកសៀងចាព្រោះយើងមានពេលប្រហែលជា20នាទីទៀតតែប៉ុណ្ណោះចាអញ្ចឹងតើលោកអាចជម្រាបបានទេតើយើងអាចយកសណ្ដែកសៀងទៅធ្វើអ្វីបានខ្លះលោកបាទសណ្ដែកសៀងយើងអាចធ្វើការកែច្នៃបានដូចជាទី1គឺទឹកសណ្ដែកទឹកសណ្ដែកហ្នឹងគឺយើងបែងចែកជា2ជា3ទៀតគឺទឹកសណ្ដែកសទឹកសណ្ដែកខៀវទឹកសណ្ដែកក្រហមគឺទៅតាមប្រភេទរបស់វាហើយដែលយើងយកមកធ្វើហ្នឹងគឺទឹកសណ្ដែកសៀងដូចគ្នាហ្នឹងឯងបាទមួយទៀតគឺសៀងផ្អែមសៀងប្រៃបាទហើយនឹងតៅហ៊ូហើយមួយទៀតគឺពពុះសណ្ដែកបាទពពុះសណ្ដែកយើងស្គាល់ហើយគ្រាមដែលគេដាក់ជាមួយសម្លចាប់ឆាយហូបហ្នឹងអាហ្នឹងគឺហៅថាពុះសណ្ដែកដែលធ្វើពីសណ្ដែកសៀងដូចគ្នាបាទចាឃើញថាគ្រាន់តែលោករៀបរាប់ហ្នឹងមកកំភ្លោះហើយចាចុះទឹកស៊ីអ៊ីវយើងលោកទឹកស៊ីអ៊ីវហ្នឹងធ្វើពីសណ្ដែកសៀងដែរមែនទេចាបាទបាទបាទក្នុងហ្នឹងមានទឹកស៊ីអ៊ីវមួយដែរអាចធ្វើពីសណ្ដែកសៀងដែរបាទចាឃើញថានៅប្រហែលជានៅមានច្រើនតទៅទៀតបើសិនណាជាយើងពិនិត្យមើលថែមទៀតណាលោកអញ្ចឹងដោយសារថាពេលវេលាយើងមិនសូវសម្បូរនៅថ្ងៃនេះយើងផ្ដោតទៅលើតែវិធីធ្វើទឹកសណ្ដែកសិនបានណាមែនទេលោកដើម្បីឲ្យបានយល់ក្បោះក្បាយស៊ីជម្រៅតែម្ដងចាតើរឿងដែលយើងធ្វើទឹកសណ្ដែកហ្នឹងធ្វើដោយរបៀបណាទៅលោកបាទក្នុងការធ្វើទឹកសណ្ដែកវាមានរូបមន្តវាបាទទី1គឺយើងត្រូវការសណ្ដែកសៀង1គីឡូហើយទឹក12លីត្រហើយស្ករ 9% នៃទឹក12លីត្រហើយនឹងអំបិល4ក្រាមបាទយើងមានតែប៉ុណ្្នឹងគឺយើងអាចធ្វើទឹកសណ្ដែកមួយដែលមានរសជាតិឈ្ងុយឆ្ងាញ់បានបាទហើយនឹងទឹកសណ្ដែកសៀងហ្នឹងទឹកសណ្ដែកហ្នឹងគឺជាប្រភេទទឹកភេសជ្ជៈមួយដែលមានអាហារអំប៉នច្រើនដល់កុមារហើយនឹងស្ត្រីបាទចាតាមពិតទៅសូម្បីតែប្រចាំប្រទេសហ្នឹងក៏ឥឡូវហ្នឹងនិយមទទួលទានទឹកសណ្ដែកហ្នឹងជំនួសទឹកដោះគោចាពីព្រោះថាទឹកដោះគោឆៅមានជាតិខ្លាញ់ច្រើនចាហើយចំណែកទឹកសណ្ដែកហ្នឹងទឹកដែលគេយើងនៅស្រុកយើងហៅថាទឹកសណ្ដែកចាអញ្ចឹងទៅនៅទីនេះគឺ soya drink គឺគេនិយមប្រើជំនួសទឹកដោះគោជាពិសេសសម្រាប់មនុស្សចាស់ជរាហើយអ្នកដែលមានជំងឺដូចជាជំងឺទឹកនោមផ្អែមឬមួយក៏ជំងឺលើសឈាមឬក៏ជំងឺអ្វីផ្សេងៗទៀតតែអ្នកខ្លះគេតមដើម្បីថែរាងអីអញ្ចឹងជាដើមឡាពីព្រោះទឹកសណ្ដែកហ្នឹងមានជាតិប្រូតេអ៊ីនជួយទ្រទ្រង់រាងកាយតែអត់មានខ្លាញ់ដែលសោះដែលដូចថានាំបង្ករោគអីទេចា៎តើតើពីរឿងការរៀបចំទឹកសណ្ដែកហ្នឹងស្ដាប់ទៅហាក់ដូចជាមិនជាចំណាយដើមទុនអីច្រើនទេចា៎ហើយបើសិនណាជាសណ្ដែកសៀង1គីឡូយើងអាចផលិតទឹកសណ្ដែកហ្នឹងបានប្រមាណលីត្រដែរលោកបាទសណ្ដែកសៀង1គីឡូអាចផលិតបានទឹកសណ្ដែក12លីត្រ12លីត្រចា៎បាទបាន12លីត្រហើយប្រសិនបើយើងលក់គឺយើងអាចចំណេញ1ទៅ2ចាចុះការចំណាយពេលវិញលោករតនៈតើត្រូវចំណាយពេលវេលាប្រមាណម៉ោងដែរទៅបានទឹកសណ្ដែក12លីត្រនឹងយកទៅលក់ចាឬក៏ប្រើប្រាស់ទទួលទានអីចឹងចាបាទយើងចំណាយពេលតែមួយផ្លែទេគឺបានជាទឹកសណ្ដែកមួយហើយគឺអត់ពិបាកទេក្នុងការធ្វើទឹកសណ្ដែកនឹងបាទច
ចាលោកមានប្រសាសន៍តែមួយផ្លែតនឹងស្ដាប់ទៅមួយផ្លែតនឹងអាចប្រមាណនាទីឬក៏ចូលដល់លក្ខណៈម៉ោងដែរឬក៏មួយថ្ងៃពីរថ្ងៃដែរទេចាបាទវាមកផ្លែតរបស់ខ្ញុំនេះគឺយ៉ាងហោចណាស់គឺតែ3ទៅ4ម៉ោងគឺយើងធ្វើបានទឹកស្ដាយមួយបាទចាតើអាគ្រឿងផ្សំនេះក្រៅតែពីអំបិលហើយនិងស្ករនឹងមានទឹកយើងយកទឹកស្អាតប្រើប្រាស់ដែរមិនចឹងណាលោកចាបាទបាទទឹកស្អាតហ្នឹងគឺចំនួន12លីត្រនឹងឯងបាទហើយគ្រឿងផ្សំវាមានច្រើនទៀតអាហ្នឹងគឺទៅតាមការកែច្នៃរបស់អ្នកធ្វើទី1វាអាចមានខ្ទិះដូងអាហ្នឹងគឺយើងជួយឲ្យឈ្ងុយមួយទៀតគឺស្លឹកតយអាហ្នឹងក៏ជួយឲ្យឈ្ងុយដែរហើយគ្រឿងមួយទៀតហ្នឹងគឺដោះគោហ្នឹងយើងអាចប្រើដោះគោខាប់ក៏បានដោះគោឆៅក៏បានអាហ្នឹងគឺជាគ្រឿងបន្ថែមសម្រាប់ធ្វើឲ្យរសជាតិទឹកស្ដាយរបស់យើងហ្នឹងកាន់តែឆ្ងាញ់ចា៎ចាអញ្ចឹងការបន្ថែមគ្រឿងនឹងគ្រាន់តែថាធ្វើឲ្យគុណភាពឬក៏រសជាតិផលិតផលនឹងដូចថាតាក់ចិត្តអតិថិជននិងអ្នកដែលនិយមទទួលទានភេសជ្ជៈនឹងចាក្នុងនេះខ្ញុំចង់ជម្រាបសួរលោកបន្តិចថាស្តង់ដារអនាម័យចាពីព្រោះថាចង់មិនចង់បើសិនណាជាការផលិតទឹកសណ្ដែកនឹងមិនដូចថាប្រព្រឹត្តទៅតាមគន្លងអនាម័យទេអាចធ្វើឲ្យញ៉ាំអ្នកដែលញ៉ាំនឹងមិនស្រួលខ្លួនទៅជារាគរួសឲ្យដែរលោកមានអ្វីបន្ថែមចំពោះស្តង់ដារអនាម័យនឹងទេចាចំពោះស្តង់ដារអនាម័យគឺជាទូទៅក្នុងការធ្វើសាយវៈផលិតកម្មនឹងគឺយើងត្រូវសម្លាប់មេរោគជាមុនបាទឧទាហរណ៍ដូចថាគ្រឿងដូចថាឆ្នាំងឬមួយក៏វែកគោដែលយើងត្រូវប្រើដូចជាកែវសម្រាប់ដែលយើងសម្រាប់ជ្រក់អាហ្នឹងគឺយើងត្រូវសម្អាតមេរោគហើយនៅក្នុងការសម្អាតមេរោគវាមានវិធីសាស្ត្រពីរក្នុងការសម្អាតមេរោគហ្នឹងទី1យើងហៅថា Pasteur កម្មមួយទៀតគឺគេហៅថា Steril កម្មដែលពាក្យពីរហ្នឹងគឺសត្វតាជាវិធីសាស្ត្រក្នុងការសម្លាប់មេរោគដូចគ្នាបើសិនជាយើងអត់បានសម្លាប់មេរោគជាមុននេះគឺទឹកស្ដាយរបស់យើងវាងាយខូចហើយទន្ទឹមនឹងការខូចគឺវាមានអាចបង្កឲ្យអ្នកហូបហ្នឹងគឺឈប់ពោះឬក៏រីករូសបានព្រោះស្ដាយសៀងជាទូទៅវាឆៅវាការពេលវាឆៅគឺវាមានសារជាតិពុលអញ្ចឹងបើសិនបើយើងមិនរងាស់វាឲ្យឆ្អិនល្អឬមួយក៏អត់បានសម្លាប់មេរោគវាទេគឺធ្វើឲ្យយើងអាចរីករូសបានបាទចាហើយទឹកសណ្ដែកដែលផលិតបាននឹងច្រកដបទុកឬមួយក៏ដាក់ក្នុងកែវទុកនឹងអាចទុកបានប្រហែលថ្ងៃដែរបានខូចផ្អូមទទួលទានអត់បានចាបាទជាទូទៅប្រសិនបើយើងអត់ធ្វើការសម្លាប់មេរោគទេដែលហៅថា steril កម្មបើយើងជាយើងអត់បានសម្លាប់មេរោគតាមរយៈការធ្វើ steril កម្មទេគឺយើងទុកបានតែរយៈពេល24ម៉ោងទេគឺខូចហើយបាទហើយបើសិនជាយើងចង់ពយាអាយុវាលើសពី24ម៉ោងគឺមានសារធាតុម្យ៉ាងដាក់ដើម្បីការពារឲ្យបានយូរបាន3ថ្ងៃឬ4ថ្ងៃអានោះគឺគេហៅថាសូយ៉ូបងសូអាតហ្នឹងគឺម្សៅហ្នឹងគឺអាចពយាអាយុរបស់ទឹកស្ដាយយើងបាន3ទៅ4ថ្ងៃបានដែលអត់ខូចបាទហើយចង់ឲ្យល្អគឺមានតែវិធីមួយទេគឺ steril កម្មសម្រាប់មេរោគតាមរបៀបចំហុយ steril កម្មបាទចាចាអរគុណអរគុណលោកបានរតនៈចាលោកនាងកញ្ញាកំពុងតែស្ដាប់ការសន្ទនារវាងខ្ញុំប៊ុនលវិសេដាជាមួយនឹងលោកបានរតនៈនៃអង្គការ Nasto ហើយលោកមានជំនាញខាងការកែច្នៃផលិតផលកសិកម្មជាច្រើនមុខសម្រាប់ទីផ្សារថ្មីចាហើយឥឡូវនេះយើងភ្ជាប់បានប្រិមិត្តមកពីខេត្តកំពង់ធំចាគឺលោកស៊ុនធុនចាជម្រាបសួរលោកស៊ុនធុនជម្រាបសួរបងប៊ុនលវិសេដាចាជម្រាបសួរលោកវិស្វករលោកអ្នកជំនាញខាងបច្ចេកទេសខ្ញុំចង់សួរលោកថាបើសម្ដែងតាមលោកនេះរបស់មានបរិយោជន៍ណាហេតុអីបានតែណែចប់យើងវាអត់មានរឿងចាក់ផលិតណែផលសម្ដែងទាំងទៅជារបស់ផ្សេងផ្សេងដើម្បីកែខ្សែយុទ្ធលក់ដោយបរទេសបានណាហ្នឹងចង់សួរលោកប៉ុណ្ណឹងថាហើយលោកបណ្ដកដាលដែលជំនាញបរដ្ឋយើងឲ្យបានចេះជំនាញនឹងបានប្រមាណវគ្គប្រមាណចំនួនប្រមាណអ្នកហើយចឹងណាចង់ទូលោកប៉ុណ្ណឹងតាមនៃជំនាញនេះអរគុណចាអរគុណលោកស៊ុនធុនចាលោករតនៈកាទទួលបាននៅសំណួររបស់លោកស៊ុនធុនហើយចាបាទបាទសូមអរគុណសំណួរហ្នឹងគឺល្អណាស់ហើយមិនមែនថានៅស្រុកយើងអត់មានធ្វើទឹកស្ដាយលក់ទេគឺគេធ្វើច្រើនក្រុមហ៊ុនមកហើយណាក្រុមហ៊ុនច្រើនណាស់ដែលធ្វើទឹកស្ដាយលក់គឺលក់ពេញស្តាមម៉ាកហើយហ្នឹង
ហើយនឹងទីផ្សារគណៈថាពេលខ្លះគឺផលិតផលរបស់យើងវាមិនអាចទលំទលាយដោយផលិតផលនាំចូលអាហ្នឹងវាមានមូលហេតុរបស់វាច្រើនដែលខ្ញុំមិនអាចរៀបរាប់បានមួយទៀតគឺកូនសិស្សណាតាំងពីខ្ញុំចេះវគ្គនឹងមកគឺខ្ញុំបានបង្រៀនប្រសបដាលសិក្ខាកាមក៏ដូចជាកូនសិស្សជាច្រើននិយាយទៅគឺច្រើនពាន់អ្នកលើទៅជំនាញធ្វើទឹកស្បែកហ្នឹងហើយមួយចំនួនធំក៏បានប្រកបអាជីវកម្មគឺធ្វើទឹកស្បែកហ្នឹងលក់ដែរបាទលក់នៅដល់ជីវភាពរបស់គេបានធូរធារមួយកម្រិតដែរហើយនៅក្នុងវិជ្ជាកែច្នៃផលិតផលកសិកម្មនេះខ្ញុំមិនបានមិនដែលបានបង្រៀនកូនសិស្សគឺធ្វើតែទឹកស្បែករបស់គេគឺក្នុងហ្នឹងគឺមានទាំងទឹកស្វាយទឹកម្នាស់ទឹកអំពិលបាទជាឆាបដលងបារាំងអំពងស្ដាយដីអំពងណែមជ្រក់ហើយទឹកភេសជ្ជៈបាទដូចជាទឹកស្វាយទឹកទៀបអីហ្នឹងគឺទាំងអស់ហ្នឹងដែលអ្វីដែលខ្ញុំរៀបរាប់ហ្នឹងវានៅក្នុងមុខវិជ្ជាកាយឆ្នៃផលកសិកម្មដែលខ្ញុំបានបដិបត្តិដល់សិក្ខាកាមហ្នឹងគឺច្រើនពាន់អ្នកមកហើយណាជំនាញហ្នឹងបាទមិនមែនតែទឹកចេះតែទឹកស្ដាយមួយទេគឺចេះច្រើនណាស់បាទហើយមួយចំនួនធំគឺកំពុងតែធ្វើអាជីវកម្មរហូតដល់សប្ដាហ៍នេះឯងបាទចាលោករតនៈខ្ញុំចាប់អារម្មណ៍ទៅលើប្រសាសន៍របស់លោកដែលលោកមានប្រសាសន៍ថាផលិតផលដែលផលិតក្នុងស្រុកនឹងមិនសូវជាមានប្រជាប្រិយដូចជាផលិតផលនាំចូលពីក្រៅប្រទេសចាស់នេះគឺជាកត្តាមួយដ៏សំខាន់ដែលតកតងនឹងសេដ្ឋកិច្ចផងតកតងនឹងការនិយមរបស់ភ្ញៀវអតិថិជននៅក្នុងស្រុកនោះផងចាលោកសំគាល់ឃើញមូលហេតុអ្វីទៅបានជាផលិតផលក្នុងស្រុកនឹងហាក់មិនមានប្រជាប្រិយភាពឬក៏ការពេញនិយមពីអតិថិជនចាបាទនេះគឺតាមមតិខ្ញុំណាជាតួខ្ញុំក៏ធ្លាប់មានផលិតផលលក់ដែរណាអានេះគឺខ្ញុំនិយាយគឺមិនទៅប៉ះពាល់ដល់អ្នកណាទេគឺទី1គឺខ្មែរដូចជាមិនទៅឲ្យតម្លៃខ្មែរណាឲ្យតែឃើញផ្លាកថាផលិតនៅប្រទេសខ្មែរគឺគាត់អត់ទៅចូលចិត្តបាទហើយបើសិនជាផ្លាកហ្នឹងដាក់ថាផលិតនៅប្រទេសថៃឬក៏ផលិតនៅប្រទេសស្ទីទៀតហ្នឹងគឺគាត់និយមប្រើគាត់តែងតែលើកថាផលិតផលក្នុងស្រុករបស់យើងវាខ្វះអនាម័យខ្វះគុណភាពអាហ្នឹងគឺការយល់ឃើញរបស់គាត់ហើយខ្ញុំក៏គ្មានទៅវិធីសាស្ត្រក្នុងការទប់ស្កាត់កុំឲ្យគាត់យល់ឃើញចឹងដែរអាហ្នឹងគឺខ្ញុំធ្លាប់ survey ព្រោះខ្ញុំបានផលិតតែណាឧទាហរណ៍ដូចជាណែមខ្ញុំធ្លាប់ផលិតណែមហើយកសិករខ្មែរក៏ថាណែមរបស់ខ្ញុំអត់អនាម័យដោយសារធ្វើនៅក្នុងស្រុកចឹងអាហ្នឹងយើងពិបាកក្នុងការបញ្យល់គាត់ណាថារបស់យើងអនាម័យឬអត់អនាម័យគឺយើងពិបាកក្នុងការបញ្យល់គាត់ព្រោះនេះវាជាថ្នត់កំណត់របស់គាត់គាត់តែងតែគិតចឹងបាទចាខ្ញុំសូមជួយប៉ុណ្ណឹងបាទហ្នឹងចាអរគុណលោកចាចានឹងគឺជាចំណុចមួយដ៏ចម្បងគឺថាតាមពិតទៅផលិតផលក្នុងស្រុកនឹងគួរតែលក់ដាច់ជាងដោយសារថាប្រហែលជាមិនថ្លៃដូចជាផលិតផលនាំចូលទេពីព្រោះផលិតក្នុងស្រុកសង្ឃឹមថាអញ្ចឹងចាហើយម្យ៉ាងវិញទៀតរឿងខ្វះគុណភាពខ្វះអនាម័យនឹងយើងអាចទៅចែកគ្នាបានក្នុងរឿងនឹងពីព្រោះថាមិនមែនផលិតផលមកពីក្រៅស្រុកនឹងសុទ្ធតែធ្វើតាមស្តង់ដារអនាម័យឬមួយក៏មានគុណភាពលើសពីផលិតផលក្នុងស្រុកទេចានេះគឺប្រហែលមកពីផ្នត់កំណត់ច្រើនជាងតាមមើលទៅចាពីព្រោះថាការដែលយើងមិនសូវផ្ដល់មោទនភាពដល់ផលិតផលក្នុងស្រុកនឹងគឺប្រហែលជាតាក់ទងនឹងដូចថាគុណភាពនៃការផ្សព្វផ្សាយលោករតនៈពីព្រោះថាជួនកាលទៅកង្វះការផ្សព្វផ្សាយនិងបញ្យលអតិថិជនឲ្យយល់អំពីផលិតផលផលិតក្នុងស្រុកព្រោះជួយឲ្យសេដ្ឋកិច្ចនឹងដើរផងហើយជាមោទនភាពរបស់ប្រទេសជាតិនីមួយៗដែលយើងដូចថាផ្ដល់តម្លៃដល់ផលិតផលក្នុងស្រុកលោកចាចាអរគុណលោកច្រើនចាឥឡូវនេះដោយសារថាភ្ជាប់បានប្រិមិត្តមួយរូបទៀតហើយចាគឺខ្ញុំអត់បានទទួលឈ្មោះទេប្រិមិត្តមួយរូបនេះចាសំទោសទៅឥឡូវនេះឈ្មោះជេងចាសំទោសចាប្រិមិត្តជេងចាជំរាបសួរជំរាបសួរបងចាថ្ងៃនេះជេងមានអ្វីលើកឡើងនៅក្នុងនីតិសន្ទនាមតិស្ដីអំពីការកែច្នៃសណ្ដែកសៀងចាអញ្ជើញចាបាទសូមសួរលោកវិក្មលមិញថាក្នុងទឹកសណ្ដែកស្ករ9%នឹងកត់ជាក្រាមចិត្តជាខំបានអត់ហើយសូមសួរថាមានសិក្ខាកម្មចង់រៀនកែក៏ទៅកត់បំរៃអត់ហើយសូមមកគាត់សំខាន់លេខទូរស័ព្ទហើយសូមហើយជាបរិបទ
ចាអរគុណប្រិមិត្តជេងចាលោកអញ្ជើញមកពីខេត្តបាត់ដំបងចាលោករតនៈលោកទទួលបានសំណួររបស់ប្រិមិត្តជេងជើញចាបាទ9%នៃទឹក12លីត្រអញ្ចឹងបងបំបែកណាបងបំបែកទឹក12លីត្រអញ្ចឹង12លីត្របងបំបែកមកមីលីលីត្រមកជាថ្នាក់មីលីលីត្រទៅស្រួលជាងណាអញ្ចឹងទឹក12លីត្របងបំបែកមកថ្នាក់មីលីលីត្រគឺស្មើនឹង12000មីលីលីត្របន្ទាប់មកបងយក12000ណាបងយក12000មីលីលីត្រហ្នឹងគុណនឹង9ចែកនឹង100ទៅបងឃើញចំនួនស្ករដែលត្រូវដាក់វាប្រហែលជាចូលចិត្តមកមកគីឡូចិត្តមកខាំបាទចាតួនេះណាតួនេះបាទបាទចាអរគុណបាទហើយអង្គការរបស់ខ្ញុំគឺបណ្ដុះបណ្ដាលជំនាញកាយឆ្នៃហ្នឹងគឺបច្ចេកទេសកាយឆ្នៃផលិតផលកសិកម្មហ្នឹងគឺនៅថ្ងៃទី28 29ខែធ្នូហ្នឹងបាទហើយប្រសិនជាមានចំណាប់អារម្មណ៍ចង់ចូលរៀនអាចតំណាក់តំណងមកលេខទូរស័ព្ទបានគឺ078 663 664ឬក៏016 671 716បាទចាអរគុណច្រើនលោករតនៈហើយចំពោះរឿងកម្រៃចាលោកលោកជេងគាត់លើកនៅសំណួរថាតើលោកគិតកម្រៃដែរឬមួយក៏យ៉ាងណាចាបាទកម្រៃខ្ញុំគិតដែរបាទក៏មិនតែដូចខ្ញុំសម្ភាសពីលើកមុនអញ្ចឹងតើតើនឹងកម្រៃហ្នឹងគឺសម្រាប់ស្ត្រីសម្រាប់ស្ត្រីឬមួយក៏ស្ត្រីមេម៉ាយឬមួយក៏កុមារកំព្រាជនពិការគឺខ្ញុំនឹងគិតកម្រៃមួយទៀតណាចាទៀតតាមតា 50% ទេណាតាម 50% គឺស្មើនឹង $25 ដុល្លារចាបាទនឹងសម្រាប់វគ្គសិក្សាទាំងមូលតែម្ដងឬមួយក៏យ៉ាងណាលោកបាទសម្រាប់វគ្គសិក្សាបច្ចេកទេសកាយឆ្នៃផលិតផលកសិកម្មនឹងដែលក្នុងនឹងគឺមានវិញ្ញាណទាំងអស់មិនមែនតែទឹកសណ្ដែកនឹងមុខទេគឺមានអាហារអំពងមានការធ្វើទឹកសណ្ដែកទឹកភេសជ្ជៈទឹកអំពលទឹកស្វាយដំណាប់ណែមជ្រក់គឺតោះនឹងរៀនសិក្សារយៈពេល2ថ្ងៃទាំងឯងបាទចាអរគុណច្រើនលោករតនៈចាឥឡូវនឹងភ្ជាប់បានប្រិមិត្តមួយរូបទៀតហើយចាគឺលោកជីបសិនចាលោកជ័យមកពីខេត្តកំពង់ធំចាជម្រាបសួរលោកចាលោកជីបសិនលោកជួយបន្ថយសំឡេងវិទ្យុបើសិនណាជាលោកកំពុងតែបើកវិទ្យុស្ដាប់ព្រោះអីកង់ចូលមកក្នុងកម្មវិធីយើងចាសូមអធិស្ឋានចាជ័យមានប្រសាសន៍ចាចាបាទទូមានស្មារតីទៅនៅក្រៃនេះបាទចាអរគុណចាអញ្ជើញបាទបាទខ្ញុំនៅក្នុងបណ្ដាខ្ញុំមិនមានសំខាន់ទេបាទលោកមានគំថាម៉ាយយើងទីស្័យតែរអាយនេះតែរបស់ខ្មែរប៉ុន្តែក្រោយមកខ្ញុំឃើញរបស់ខ្មែរហ្នឹងគឺតែវាមិនល្អមិនមានអនាម័យគឺទឹកទឹកសតទេអើសត្វកាយទឹកក្នុងទឹកសតអញ្ចឹងអញ្ចឹងមកជំនួសខ្ញុំគួរចង់ថាតើលោកវិក្មិននេះអនាគតទៅសត្វយើងអាចរកអ្នកយកពន្ធមកធ្វើរកចាក់ទៅចាប់បាអាចគឺផលកកម្មបានទេអនាគតទៅបាទនិយាយប៉ុណ្ណឹងបាទចាអរគុណច្រើនលោកជីបសិនចាលោកបានរតនៈសូមអញ្ជើញចាមើលទៅយើងអាចខាងនោះអាចរកវិនិយោគិនមកបើករោងចក្របានទេចាបាទកន្លងមកគឺមានណាមានខាងបណ្ដាអង្គការក្រុមហ៊ុនមួយចំនួនក៏ដើរតាមហ្នឹងណាហើយត្រង់ដែលថាលោកថាយើងខ្វះអនាម័យទៅជាក់ស្ដែងហ្នឹងអាហ្នឹងវាជាធ្នត់គំនិតណាយើងតែងតែគិតថាយើងធ្វើនៅក្នុងស្រុកហ្នឹងគឺខ្វះអនាម័យខ្វះអីឆ្លៃអីចាស់ចុះហើយខ្ញុំធ្លាប់ណាខ្ញុំធ្លាប់នាំអ្នកហូបដែលអាទិជនខ្ញុំធ្លាប់នាំមកដល់កន្លែងសិប្បកម្មខ្ញុំទៀតហើយគាត់មើលផ្ទាល់ថាកន្លែងធ្វើរបស់ខ្ញុំតើមានអនាម័យឬអត់ហើយគាត់វារំលាយដោយខ្លួនឯងតាមរយៈការនាំគាត់ទៅមើលទីតាំងផ្ទាល់បាទហើយឧទាហរណ៍ដែលគាត់ថារបស់គេរបស់មកពីក្រៅមានអនាម័យតើឧទាហរណ៍ថាគាត់ចង់ទៅដល់ទីតាំងគេហ្នឹងតើធ្វើយ៉ាងម៉េចទៅដល់ហើយបើយើងអត់ទៅដល់យើងធ្វើម៉េចដឹងថាគេហ្នឹងធ្វើអនាម័យឲ្យយើងបាទអានឹងវាជាធ្នត់គំនិតដែលយើងដែលទោះបីតែខ្ញុំក៏ពិបាកក្នុងការកែអានឹងវាជារូបភាពមួយដែលដកជាប់ក្នុងអារម្មណ៍របស់គាត់ថាយើងអត់អនាម័យអានឹងហើយក្រុមហ៊ុនជាច្រើនគេធ្វើណាគេកំពុងតែដើរលើការធ្វើទឹកស្បែកអស់ហ្នឹងគឺគេកំពុងតែដើរយ៉ាងរលូនហើយដល់ថ្ងៃនេះណា
បាទអញ្ចឹងខ្ញុំសូមអនុញ្ញាតឲ្យជាជនខ្មែរឈប់មានថ្កោលទោសកំណត់ថាប្រព័ន្ធអាប់ផលិតផលយើងតទៀតបាទបាទសូមអរគុណបាទចាសូមអរគុណលោកបានរតនៈនៃអង្គការ Nasto ហើយលោកមានជំនាញខាងការកែច្នៃផលិតផលកសិកម្មជាច្រើនមុខសម្រាប់ទីផ្សារថ្មីចាហើយលោករនីកញ្ញាទាំងអស់ជាទីមេត្រីដោយពេលវេលាឈានដល់ចូលដល់ទីបញ្ចប់ហើយនោះខ្ញុំបុណ្យលោកវិសេដាសូមថ្លែងអំណរគុណទាំងវាគ្មិនទាំងប្រិមិត្តទាំងអស់តែកំពុងតាមដានស្ដាប់ការផ្សាយមួយម៉ោងរបស់យើងចាហើយសូមអធិស្ឋានចំពោះប្រិមិត្តដែលយើងខ្ញុំពំបានមានពេលវេលាផ្ដល់ជូនចាហើយតែសូមលោកអ្នកកុំបារម្ភអីលោកបានរតនៈនឹងចូលរួម